អាសួរអូខេជ្រូកថាម៉េចជ្រូកជ្រូកភីឆ្កែដៃដកឆ្មាឆ្មាខេតអូខេខំរៀនឡើងវិញទុកសាយអូខេ very good កកែបកង្កែប frog អូខេចុះត្រីត្រី fish ចុះក្រពើពើចៃចុះដំរីចុះអីគេទៀតចេះមើលចុះសេះអូ very good ចុះចាប់អូចាប់បឺតបឺត very good ចុះទាចុះឆ្លើយសិនម៉ាម៉ាទូណាក់ទីងបាទដាក់ជើងឥឡូវបាទសួរទៀតចុះទាទាដាក់ទាដាក់អូ very good ចុះមាន chicken មាន chicken very good ចុះអីគេចេះមើលដូចអស់សត្វសួរមកចឹងនេះចុះខ្លាហើយខ្លា tiger ចុះស្វាអញទីថាលើមានអ្នកបោះប្រយងឲ្យមែនស្វាស្វា monkey ចុះក្តាមអូអត់តន់ចេះទេក្តាមហើយយផ្លិចហើយចុះតោតោតោថាម៉េចតោឡាយអែនតោឡាយអែនអូខេ thank you